បាទ Hello សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទចន្ទាទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាទាក់ទងទៅនឹងការកាត់តវីដេអូតាមកម្មវិធី KineMaster បាទថាតើយើងកាត់តវីដេអូបែបម៉េចបាទអញ្ចឹងកម្មវិធី KineMaster គឺខ្ញុំបាន download មកហើយអ្នកទាំងអស់គ្នាអាចចុច open វាមកទៅកន្លែងនេះគឺខ្ញុំបាន download វាគឺអត់ចប់ logo KineMaster ទេអញ្ចឹងពេលដែលអ្នកនរគ្នា download មកគឺវាចេញទម្រង់បែបនេះអ្នកនរគ្នាទី1អ្នកនរគ្នាត្រូវមានវីដេអូសិនបានអាចកាត់តបានអញ្ចឹងឧទាហរណ៍ថាខ្ញុំមានវីដេអូហើយយើងអាចចុចសញ្ញាបូកនេះមកនេះសញ្ញាបូកនេះបាទខាងលើហ្នឹងបន្តមកទៀតវាឲ្យយើងជ្រើសរើសប្រភេទ aspect ratio អញ្ចឹងជាលក្ខណៈវីដេអូរបស់យើងលក្ខណៈប្រឈរផ្ដេកឬក៏4ជ្រុងឬក៏បែបម៉េចអញ្ចឹងណាទំហំរបស់វីដេអូរបស់យើងអញ្ចឹងខ្ញុំយកអាទំហំ16:9នេះមកអ្នកទាំងអស់គ្នាអាចយកមួយណាក៏បានដែរប៉ុន្តែអ្នកទាំងអស់គ្នាសម្រាប់អ្នកទាំងអស់គ្នាកំពុងតែរៀនអញ្ចឹងអ្នកទាំងអស់គ្នាយកតាមខ្ញុំសិនមកគឺ16:9នេះមកបន្តមកទៀតអ្នកទាំងអស់គ្នាអាចចុច create នៅខាងក្រោមនេះបាទចុច create មកកន្លែងនេះបើអ្នកទាំងអស់គ្នាថ្មីអ្នកទាំងអស់គ្នាចុច allow មកនេះហើយ allow មកទាំងអស់មកបន្តមកទៀតវាចេញទម្រង់បែបនេះអញ្ចឹងគឺឲ្យយើងអ្នកទាំងអស់គ្នាឲ្យយើងជ្រើសរើសវីដេអូរបស់យើងអញ្ចឹងខ្ញុំសូមចុចកន្លែងវីដេអូនេះមកនេះកន្លែងវីដេអូនេះមកអញ្ចឹងអ្នកទាំងអស់គ្នាទៅជ្រើសរើសមកវីដេអូអ្នកទាំងអស់គ្នាទៅសម្រាប់ខ្ញុំ scroll រកមើលវីដេអូរបស់ខ្ញុំសិនអូចូលមើលលេខអនេះសិនមកអ្នកទាំងអស់គ្នាអាច select មើលវីដេអូណាដែលអ្នកទាំងអស់គ្នាពេញចិត្តឧទាហរណ៍ថាខ្ញុំយកវីដេអូនេះអញ្ចឹងអ្នកទាំងអស់គ្នាអាច select វាមកគឺបានមួយអូខេបានមួយ clip វីដេអូរបស់យើងឃើញអត់ clip ហើយខ្ញុំចង់ថែមមួយ clip ទៀតយើងចុចកន្លែងណាគឺចុចកន្លែងចុចយើងចុចកន្លែងវីដេអូមួយទៀតមកគឺវាធ្លាក់អានពី clip បាទឃើញអត់ពី clip ណាអញ្ចឹងយើងចុច play វាមកអានេះដោយសារតែយើងយកវីដេអូទម្រង់ជាលក្ខណៈផ្ដេកប៉ុន្តែវីដេអូដែលយើងថតចេញពីកាមេរ៉ាគឺប្រឈរអញ្ចឹងវាឃើញទំហំប៉ុណ្ណឹងហើយអញ្ចឹងយើងអាចចុច play សិនមកខ្ញុំមិញចុចពឹបខ្ញុំឃើញឮពាក្យថាញញឹមហ៎ខ្ញុំចង់កាត់អញញឹមมึงចេញចាំមើលខ្ញុំអូខេខ្ញុំចង់កាត់អញញឹមมึงចេញអ្នកនរគ្នាគ្រាន់តែ play មកចុចលេខ play ហ្នឹងមកខ្ញុំឃើញអត់ចប់ឡើយត្រឹមញញឹមហ្នឹងអញ្ចឹងយើងចុចលើហ្នឹងពឹបអញ្ចឹងវានឹងចេញរូបពាក្យថារូបកថាយនេះរូបកថាយហ្នឹងណាអ្នកនរគ្នាចុចកថាយហ្នឹងមកហើយវាមានលក្ខណៈ trim left ហើយ trim right ហើយនឹង split ហើយនឹង split and insert freeze frame អញ្ចឹងអ្នកនរគ្នាអាចយកកន្លែង trim left នេះមានន័យថាយើងកាត់ហើយយើងតម្រឹមឆ្វេងមានន័យថាឆ្វេងគឺផ្ដាច់អញ្ចឹងខ្ញុំយកតម្រឹមឆ្វេងមកបាទអញ្ចឹងមានន័យថាយើងកាត់ខាងឆ្វេងហើយជាមួយខ្ញុំ play ឃើញអត់បាត់លក្ខណៈថាបាត់អាពាក្យដែលខ្ញុំនិយាយមុនហ្នឹងហើយអញ្ចឹងយើង play ទៅឃើញទេអញ្ចឹងយើង scroll មកដល់ចុងរបស់យើងណាចាំមើលខ្ញុំ play ទៅវាចូលទៅដល់clip ទី2ចូលមកដល់ clip ទី2យើងគួរធ្វើម៉េចទៀតខ្ញុំអត់ចង់ដាក់ថាឲ្យវាplay ទៅវាលើមកភ្លឹបអញ្ចឹងហ្មងខ្ញុំចង់ឲ្យវាមាន transition មានន័យថាមុននឹងបដូរ clip មួយទៅ clip មួយឲ្យវាមានលក្ខណៈចលនាអីចឹងណាអញ្ចឹងយើងចុចកន្លែងហ្នឹងមកអូខេចុចកន្លែងអាចិត្តអាសញ្ញាដូចអក្សរ I អញ្ចឹងណាចុចហ្នឹងមកហើយវាមាន transition ជាច្រើន effect ណាអ្នកទាំងអស់គ្នាអាចឆ្លាញ់មួយណាអ្នកទាំងអស់គ្នាអាចដាក់មួយហ្នឹងមកខ្ញុំសាកដាក់ test យក travel and activity នេះមកជាមួយវាចេញមិនជាមួយខ្ញុំ play ខ្ញុំសាក play សិនខ្ញុំវាចេញទៅអញ្ចឹងអ្នកទាំងអស់គ្នាអាចជ្រើសរើសតាមដែលអ្នកទាំងអស់គ្នាចូលចិត្តទៅឧទាហរណ៍ខ្ញុំយកអាផ្សេងមើល
យកបេះដូងនេះម្ដងមកអូខេឃើញអត់ចេញជា transition បេះដូងចាំមើលឃើញអត់វាជាលក្ខណៈ transition បេះដូងអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបកាត់តបន្ថែមបន្ថយអីទៀតដាក់សលេងបញ្ចូលសលេងអីបែបម៉េចទៀតអញ្ចឹងណាបាទអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយ subscribe channel ខ្ញុំបាទម្នាក់មួយផងអរគុណជួបគ្នានៅវីដេអូក្រោយបាយបាយ